ទីរុនធន់ខ្លាំងណាស់ទីបំផត់ម្ដាយចិត្តអព្រៃដាច់ចិត្តរបស់កូនស្រីដែលទើបមានអាយុ1ខែ10ថ្ងៃចោលក្នុងទឹកប្រឡាយឲ្យស្លាប់យ៉ាងអណោជធមនៅក្រុងបាត់ដំបងទីបំផត់សមាជិកខាត់ខ្លួនយកមកអនុវត្តតាមព្រះច្បាប់ហើយនៅថ្ងៃសៅរ៍1កើតខែជេសឆ្នាំឆ្លូវត្រីស័កពុទ្ធសករាជ2565ត្រូវនឹងថ្ងៃទី2ខែមេសាឆ្នាំ2022 ដោយបានអនុវត្តតាមយុបល់បញ្ជាដឹកនាំរបស់លោកឧត្តមស្នេហតោសាទកំសានស្នងការនៃស្នងការដ្ឋាននគរបាលខេត្តបាត់ដំបងរួមនឹងយុបល់របស់លោកវរៈស្នេហឯងលឹមពុទ្ធិឡាស្នងការរងផ្នែកកាងានៃគរបាលព្រំប្រទ័ននិងដោយបានការសម្របសម្រួលលើនីតិវិធីពីអាយឧត្តមកែវសុជាតិព្រះរាជអាញ្ញានៃអមអាយកាសាលាដំបូងខេត្តបាត់ដំបង បានលោកវរៈសនេឯកពេជ្រចរ៉ែនអធិការនគរបាលក្រុងបាត់ដំបងបានដឹកនាំធូការស្រាវជ្រាវករណីដែលប្រតិះឃើញសពក្មេងស្រីអណ្ដែតក្នុងទឹកប្រឡាយមួយកន្លែងដែលស្ថិតនៅភូមិព្រៃកូនសេកសង្កាត់អូចាក្រុងបាត់ដំបងក្នុងខេត្តបាត់ដំបងហើយក្នុងលទ្ធផលនៃការស្រាវជ្រាវនេះស្មាតកិច្ចបានសម្រេចធ្វើការខុតខ្លួនជនសង្ស័យម្នាក់ដែលមានឈ្មោះហូនសមែនភេទស្រីអាយុ22ឆ្នាំ ដែលមានទីលំនៅក្នុងភូមិសង្កាត់ខាងលើដែលត្រូវជាម្ដាយក្មែងស្រីរងគ្រោះដើម្បីធ្វើការសាក់សួរនិងស្រាវជ្រាវក៏សូមជម្រាបជូនថាមូលហេតុដែលឈានដល់ការខុតខ្លួននោះគឺនៅថ្ងៃខែឆ្នាំខាងលើនាងវិលីម៉ង់ប្រមាណ9:05នាទីព្រឹកសមាជិកនគរបាលក្រុងបាត់ដំបងបានទទួលព័ត៌មានពីករណីបាត់ក្មែងស្រីម្នាក់ដែលមានអាយុ1ខែនិង10ថ្ងៃមានឈ្មោះជីបកញ្ញា ដែលមានបដាយឈ្មោះហនសាមេននៅពេលទទួលព័ត៌មានពីការបាត់ក្មេងស្រីតូចនេះទៀងអ្នកភូមិនិងសមាជិកបានធ្វើការស្វែងស្វែងរកហើយពេលបន្តក៏បានប្រតិខឃើញសពក្មេងស្រីខាងលើអណ្ដាតនៅក្នុងទឹកប្រឡាយមួយកន្លែងនៅក្នុងមូលដ្ឋានខាងលើដោយមានហេតុផលមួយចំនួនគួរឲ្យសង្ស័យចំពោះករណីនេះសមាជិកបានសម្្រាច់នាំខ្លួនស្រ្តីជាម្ដាយមកធ្វើការសាកសួរស្រាវជ្រាវ ហើយនៅចំពោះមុខការសាកសួររបស់ស្មន្រ្តីចិត្រីចម្ដាយបានឆ្លើយសារភាពថារូបគាត់តែម្នាក់ឯងបានធ្វើសកម្មភាពយកកូនស្រីបងកើតដែលមានអាយុទើបមួយខែ10ថ្ងៃទៅបោះចោលឲ្យស្លាប់នៅក្នុងទឹកប្រឡាយនោះហើយពេលបន្ទាប់មកក៏ធ្វើឲ្យមានសកម្មភាពអំពីការបាត់កូនស្រីរបស់ខ្លួនដែលតាមរយៈព័ត៌មាននេះហើយ ដែលសមាគមនគរបាលទទួលបាននឹងຈັດវិធានការស្រាវជ្រាវសើបអង្កេតភ្លាមភ្លាមដោយស្រីជាម្ដាយរបស់នេះបានរៀបរាប់ថាមូលហេតុដែលនាំទៅដល់ការសម្លាប់កូនស្រីខ្លួនឯងដោយអិដ្ឋញយដៃបែបនេះគឺដោយសារតើកូនស្រីជាជនរកគ្រោះរបស់នេះយំនៅពេលយប់គឺចាប់ពីម៉ោង21:00នាទីរហូតដល់ម៉ោង4:00នាទីព្រឹកទើបបានយំ ម្យ៉ាងដោយខ្លួនមានការហត់នឿយជាមួយនឹងបញ្ហានេះផងនឹងជីវភាពក្រីក្រពេកណាមួយកូនបងទើបតែមានអាយុមួយឆ្នាំមួយខែណាមួយអត់មានប្រាក់ទិញទឹកដោះគោឲ្យកូនបើផងនឹងពេលនេះដើរមានឱកាសល្អពេលយាយមិននៅម្ដាយមិនវិញគឺនៅតែម្នាក់ឯងខ្លួនយកកូននេះទៅបោះចោលក្នុងទឹកប្រឡាយក្រៅផ្ទះតែម្ដងទៅទោះជាឆ្លើយសារភាពរៀបរាប់ពីទុកលំបាកយ៉ាងណា នៅពេលនេះសមាគមបានរៀបចំកសាងសំណុំរឿងដើម្បីបញ្ជូនទៅកាន់អយ្យការអមសាលាដំបងខេត្តបាត់ដំបងដើម្បីຈັດការទៅតាមនីតិវិធីច្បាប់ហើយ